bạn cụ tì mùi để chữ cụ bạn bậc cha nông cả lô học sập kilogram đàn đông sai cả rạch sáu kilo bạn nguyên sau đi chữ mùi phan còn là có từng phi cầm bông tài tre luôn điệp chậm luôn là ông lơ sai viên ấy bạn nguyên sau đi thật nơi bằng cô cả hòm ria phan còn thật nơi bằng cô hiếu mặt tiếp trái cầm đang trầm rú bạn đã miền được chia vui bạn cứ lục xin bồi thương trái cầm thì pi lục nên bạn đã trái cầm thì bay lục mòn sẽ khón trái cầm thì buôn lục hong mà khen nâng trái cầm thì trầm lục long mạnh thòn mặt tiếp anh nhạc na cứ lục long sao vón mà lục long sài gòn co cầm bông tài rong trăm bắt đầu biên cái là co tiếng pi lang mà lơ sài biên nằm bay triêm trút biển đất nâng chấm riêng bằng pi lệ khăn để cạc lấy mùi chấm nuôn bạn à nè thang cron mà môn đồng lớn cứ từ nực quân tha kru ba cha tằng ai đai min mat rat mat kư sân thật chô khnong khluon mọ nambai oi min kamlang khang kala vai chmuoy nuen saudi phan kong kot lao mọ bhan khluon mun nau rong cham mongkol krom nuen saudi bà xung quanh đó sẽ bị liệu của tập hiệp nâng rút chết cùng rất mệt đáy mía đại lúc này trong chạy rùm lệ chạy rùm lệ phía bởi chạy đó chạy rùm lệ sẽ bị liệu từ một trời chất bà nâng sau đi bà mà đó lấy bà con sơ hà lộ ê vụ thông bà dễ bị nâng sau đi chứ môi phân gróp mà đáy bạc nha đề bà chùm đục nha lực đầm bông ấy mặt print là rân cái này ai tắc là con đơn sao đi print là rân cứ bây giờ bón cạ cọp thôi cái này ai tắc game mình đền nông niềm luôn chia cái là con môi vay đã trông mà rút đây xong chun smash phep cu đâm nam sai cà vạt sa bilio ประเภท tầm gôn 60 kg cu ti 1 tom nuen ayu ti 2 chnam កម្ពស់ 1.70 tầm gôn 60 kg phlop prakuot chumnuon 20 dong chneah 12 dong chanh 8 dong mok pi club radal e puthong kaila srok kamnat phum oveng phum kia srok mong rosai khat pat dabong kru banghat ku lok e puthong ประกวด trong ក្រោយ ឈ្នះ ណេន វណ្ណា ដោយ សន្ទុ ចំណែក គូ តស៊ូ របស់ គេ មង្គល ខៀវ ផាន ក្រន់ អាយុ 22 ឆ្នាំ កម្ពស់ 1.68 m ទម្ងន់ 60 គីឡូក្រាម ដូច គ្នា ធ្លាប់ ប្រកួត ចំនួន 20 ដង 16 ដង ស្មើ 2 ដង ចាញ់ 2 ដង និង ផ្ដួល ដៃ គូ តស៊ូ ឲ្យ សន្លប់ ចំនួន 8 ដង មក ពី ក្លឹប ប្រដាល់ ព្រះខ័ន រាជ នៃ កង រាជ វត្តហាត់ លើ ផ្ទៃ ប្រទេស ស្រុក កំណើត ភូមិ ស្វាយ ចង្ក្រាន ឃុំ ឫស្សី សាញ់ ស្រុក ស៊ីធរ កណ្ដាល ខេត្ត ព្រៃវែង
ครูบังฮัตคือโลกฮันพันนาทอันนี้ถึงปีมวยในบัตรมองมวยในเปรย์เวงคือสกุลนาในชายพิคเนียបាទបាញ់ព្រួយអស់ប្រមាណដើមហើយបាទនួនសាវឌីឥឡូវនេះការថ្វាយបង្គំគ្រូបានចប់សពគ្រប់លោកអញ្ញាកណាជម្រាបអំពីលក្ខណៈកាខ្លីៗពិសេសគឺហាមវាយពីក្រោយពុះកែងពីខាងលើនិងតតប្រដាប់ការវាព្រោះ3នេះសំខាន់មែនតើបាទសូមគោរពអញ្ជើញតํานានទស្សនាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ស្រាមីលីអូនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមតែជាបាទការបោកឆាដំបូងគឺគូទី1បាទនឿនសៅវឌីប៉ះផានក្រនមង្គលគៀវតតទៅខាងក្រោមផានក្រនសៅវឌីធាក់ទល់មួយបាទមួយមកពីប្រខណ្ឌរាជមួយទៀតអេប៊ូតងសៅវឌីស្ដាំម្ដាយតែម៉ាត់ស្រាលស្រាលមិនត្រូវទេដាលឿនសាវឌីចូលចិត្តសាឆ្លាញ់សាគាត់ឆ្វេងមកយើងហើយឆ្វេងទល់មួយតែផាន់ក្រនមិនខ្លាចនៅទៅដល់យល់គាត់មកជើងស្ដាំគាត់ឆ្វេងសងវិញកំពុងតែជាយឹមទៅទៅទៅមកគាត់មកជើងស្ដាំច្មោះមួយតែរងជាប់គាត់ឆ្វេងមកខាងក្រោមមកលោកខាងក្រោមមើលមកជ្រៃអត់សងខាងក្រោមវិញណាធាក់ទល់មើលសិនកម្លាយចូលកម្លាយតតខាងក្រោមមួយទៀតតៅឌីអត់ខ្លាចចុះវាយស្ដាំហានក្រននៅទៅដល់ចូលរាក់ឆ្វេងទល់ត្រូវប្រមាណនៅដល់ចូលស្ដាំជួយល្អមែនតែនហានក្រនញុកពេញវិញតាមអីទេបាទវាយត្រូវលមលមុំងាយសន្លប់ទេយ៉ាងច្រើនវល់តិចតួចកម្លោតាមមួយជើងក៏ចឹងអង្គឬក៏ធាក់ចំចង់នឹងហៅឲ្យអាចនឹងគ្រោះថ្នាក់ឬក៏ចោលគាត់ឆ្វេងសៅឌីស្ដាំតាមមកយើងហាន់ក្រនឆ្វេងស្ដាំវិញណាស្ដាំមកយើងទៀតធាក់ទល់ធាក់ទល់ស្ដាំបកខាងក្រោមសងវិញហាន់ក្រនចូលវាយកែអត់ជាប់ចូលអស់ម្ដងរុញសៅឌីវ៉ូកំឡុងខ្លាំងមែនតើទៀតសង2ម៉ែត្រនេះពិតជាកំឡុងមែនហាន់ក្រនឯណាសាវឌីចាប់ដាំដឹងអំពីបាញ់របស់ផាន់ក្រនបដាបដាហើយចឹងទប់សិនព្រោះផាន់ក្រនវាយល្អមែនតើទាំងដៃឆ្វេងទាំងស្ដាយស្ដាំវត្តមិនត្រូវឆ្វេងក៏ត្រូវស្ដាំវត្តមិនត្រូវស្ដាំក៏ត្រូវឆ្វេងដែរចូលជង្គង់ហោះបាត់កែងស្ដាំមួយទៀតទល់ទល់ជង្គង់មកព្រោះថាអត់ស្រួលទេត្រូវតែបញ្ចេញបាច់ពិសេសពិសេសមកមួយចំនួនពិសេសគឺកែងបាត់ហ្នឹងហើយបើថាលាក់ទៀតអានឹងស្លាប់ខ្លួនឯងផាន់ក្រនបុកមែនតើចាក់ទៅខាងក្រោមចាប់ជើងជប់លើកបោះបាត់ពត់ខាងក្រោមណែមុខសៅនេះមុខកមើហើយលេងញញឹមហើយហើយក៏លេងស្មើដែរព្រោះថាត្រូវច្រានដៃពេកបីស្ដាំតតចូលអោបផាន់ក្រនចុចជង្គង់មួយជង្គង់សៅនេះសៅនេះអាយ៉ាផាន់ក្រនវិញសៅនេះឲ្យទៀតឆ្ងាយទៀតហើយហើយក៏ដើរចូលដើរចូលវាយដូចគ្នាតែផាន់ក្រនរៀងអោបតិចរងប្រុងដាក់មកជង្គង់ចប់ទឹកទី1ទីកាកំពូលអ្នកប្រដាល់ស្រាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយុសសំអល់ខុនស៊ីចាន់សុកសវណ្ណផាន់ក្រនឆៃមៀសជ័យប៊ុនសងនឿនសាវឌីឡៅចន្ទ្រាខ្សែផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាមៀលីអូបាទក៏សូមអរគុណដល់ម្ចាស់អូថំធំនៃកម្មវិធីស្រាបៀលីអូគុណភាពនិងរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចង់ចែករំលែកចែករំលែកភាពរីករាយដ៏អស្ចារ្យចែករំលែកស្រាបៀលីអូស្រាបៀលីអូត្រូវមាត់ត្រូវចិត្ត
ទឹកទី1ឃើញថារវាងនឿនសាវឌីជាមួយផាន់ក្រនសើបគ្នាបានតែមួយផ្លែទេបាត់ក្រៅនឹងគឺផាន់ក្រនជាអ្នកដើរចូលរីឯនឿនសាវឌីជាអ្នកចាំថែមកទប់ចាំថែមតែទោះបីយ៉ាងណាក៏ដៃផាន់ក្រនបានឆាបប្រមាណដៃចូលមុខសាវឌីដែរត្រូវមិនពេញទេក៏ត្រូវនឹងឆាបឆាបធ្វើឲ្យនឿនសាវឌីមុខរៀងក្រហមបន្តិចហ្នឹងបាទចាំមើលទឹកទី2នឿនសាវឌីក៏មានក្បាច់អីបញ្ចេញមកព្រោះថាអាចចុងទឹកទី1មានកែងបត់មួយចំនួនចេញមកតែចេញក៏មិនបានល្អណាស់បាទចេញរៀងអង្គញ់អង្គញ់កែងទេកំឡាំងមកនិយាយពីកំឡាំងផាន់ក្រនល្អរុញសាវឌីឲ្យទៀត2ដងហើយបាទសូមគោរពអញ្ជើញតាមដានទស្សនាការប្រកួតជាបន្តទៀតនៅក្នុងកឡោ60ដណ្ដើមខ្សែក្រវ៉ាត់លីអូលក្ខណៈសន្សំបន្ទុកទឹកទី2ហើយបង្គោលក្រហមនឿនសាវឌីបង្គោលខៀវផាន់ក្រនហើយជើងតាមសាវឌីផាន់ក្រនបាត់មកជើងជួយគេចឹងក៏ណាចេះរងជាប់ដល់បរិមន្ទប់ដល់អតីតខ្លាហើយបាត់មកជើងតាមទៀតបាត់ខាងក្រោមវិញផាន់ក្រនបាទណែមើលមុតមែនតើបាត់មកជើងតាមមកជើងសាវឌីទាត់ទៅរៀងយឺតតិចតាមម្ដាយផាន់ក្រនក្រនចង្គង់ជួយបាត់ជួយមួយទៀតផាន់ក្រនចូលតឡោកតិចហើយខ្ញុំសុំអាមកផ្លែតព្រោះថាមកចង្គង់មិញរៀងបិឈិតតឡោកម៉ាច្អោតិចបើមិនច្អោក៏រៀងគៀបដែរបាទព្រោះតឡោកចង់ពេលខ្លះចង់អត់ទៅណែនទាំងល្អទេតតតាមមួយទៀតសាវឌីសាវឌីបើថាតតតារាតារាផាន់ក្រននឹងអាចចាប់ចំណុចសោយបានបាត់ជួយចាប់ជើងគប់ចង្គង់ជួយបោះទៅវិញរុញຕົកនឹង2បាទបាទសុំអាភាសាទៀតបាទដូចជារបូតខ្សែតឡោកបាត់ហើយអញ្ចឹងចុះមកក្រោមឲ្យអ្នកឲ្យទឹកបាទទុកឲ្យព្រਿੰងដារិនជាមួយនឹងផនភឿតជាអ្នកសរេតឡោកបន្តិចបាទតែកំពុងតែញាប់ដៃញាប់ជើងអ្នកឲ្យទឹកបាទចងមិញចងបញ្ញាបញ្ញាពេកចងអត់រត់មិនតឹងណាឥឡូវគាត់ថាទៅមិនបន្តិចឯងក៏រៀងរបូតខ្សែអត់អីទេបាទរៀងណាឲ្យតឹងល្អព្រោះថាកន្លែងនេះសំខាន់មែនតើបាទការប្រកួតបដាល់បាទមានដាក់តឡោកមកនិយាយបាទតាត់មានតឡោកទេបាទតាត់តាត់ចំភ្លេចបិណ្ឌទៅទៅហើយបាទបាទលោកអញ្ញាកណាត្រួតរត់បន្ថែមអាចបន្តការប្រកួតទៀតបានអត់អីទេចង់រឹករងវត្តមកជើងស្ដាំណែណែតាប់លេខខ្លួនជើងសាវឌីដឹងថាសរេក៏ចឹងក៏ហើយតាំបញ្ញុកតាមក្រោយចូលតាមទៀតសាវឌីអើសាវឌីផាន់ក្រនដើរចូលបោះជង្គង់សាវឌីបោះដៃបត់ជើងមកសាទៀតធាក់ទូលអស់ខ្លួនឯងផាន់ក្រនពីថែបាត់ហើយចេះទួតន់ផាន់ក្រនចូលបត់ម្នាក់មកជើងចង់ចាញ់ជើងសាវឌីបោះចូលជង្គង់បោះតាមជួយរបស់ផាន់ក្រនសាវឌីបោះម្ដាយទៅវិញជួយស្ដាំផាន់ក្រនកែងបត់សាវឌីកែងផាន់ក្រនតាមម្ដាយអត់ត្រូវបាត់រៀងរហើយមុខបត់ជួយវិញផាន់ក្រនផាន់ក្រនធាក់ទូលសាវឌីថយធាក់ទូលវិញចូលកណ្ដាលដើមទ្រូងបោះជួយតិចទឹកមកជើងតាមចូលពួរទឹកបត់កែងមួយមិនត្រូវចូលអប់កាច់ជួយចូលពួរអើចង្គង់ម្ខាងក្រោយរបស់ផាន់ក្រនលោកអញ្ញាកណ្ដាលឡុងសារវ័នចាប់បំបែកចូលសារជាថ្មីផាន់ក្រនចូលទៀតបោះកែងតាមមកអោះចូលអោបឡាចង្គង់វិញអោះកាច់គ្នាមិនទាន់ទៅចង្គង់ជួយមួយសាវឌីចង្គង់វិញបោះមកទៅកោវត្តរបស់បាត់កោវត្តសាវឌីឲ្យដួលមកជំនៀងចូលទៀតអាកំពុងតែជក់ចោលកែងបាត់បាត់តាមសាវឌីធាក់ទូលរបស់ជើងចេញវិញផាន់ក្រនអាមេមួយអោបផុតអោបចង្គង់ជួយមួយចូលមកអាយយូយបបហេតបានកែជួយមួយទៀតចង្គង់ជួយមួយទៀតទៅឥឡូវហើយបាត់លើបងក្រៅបងចង់កៀងបាច់សាវឌីទោះតាមកែជួយចូលអោបតែពោះជំនីរបស់ផាន់ក្រនវាក្រហមទួលភាសាទៀតហើយសាវឌីយ៉ាងម៉េចឲ្យចេះសាវឌីតាមមកជើងចប់ទឹកទី2ទីកាកំពូលអ្នកប្រដាល់សាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសុំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រនឆៃមៀជ័យប៊ុនសងលឿនសាវឌីឡៅចន្ទ្រាស
្រាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូបាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដ៏ធំគឺស្រាបៀលីអូស្រាបៀលីអូគុណភាពនិងរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចង់ចែករំលែកចែករំលែកភាពរីករាយដ៏អស្ចារ្យចែករំលែកស្រាបៀលីអូស្រាបៀលីអូមាត់ត្រូវចិត្តបាទទឹកទី2រវាងនឿនសាវឌីជាមួយបានក្រាន់មកឲ្យបុកគ្នាមែនដែរបាទព្រោះតាកំឡុងប្រហែលក៏បញ្ចេញអស់ដែរអោចើដួលផ្ដួលឲ្យម្ខាងស្លាប់តែសរុបមកអត់ទាន់មានណាស្លាប់ហើយក៏មិនទាន់មានណាម្នាក់ដែលត្រូវលោកអញ្ញាកដាររាប់ម្ដងដែរចំហរឹងដូចគ្នានេះកែងឆ្វេងរបស់ផាន់ក្រាន់មកភ្ញុកពេញបោះមកជង្គង់ឆ្វេងពេញពោះទឹកទៀតសាវឌីអត់មានអីកើតឡើងទេទប់បានព្រោះកីឡាករបានគេថាឲ្យវាយឲ្យស្លាប់ងាយងាយមិនងាយទេលូត្រាថាមកជើងជោគក៏ចឹងកអីនោះមកដៃចូលស្គៀមនឹងអាចបើថាមកទាត់ល្មមល្មមកែងបុកល្មមល្មមងាយទៅទេយ៉ាងច្រើនទៅបំផ្លែតរាប់ដល់8 9ស្វាងវិញហើយដល់ទី3ការពុតដណ្ដើមខ្សែក្រវ៉ាត់ស្រាបីឡូនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមលក្ខណៈសន្សំពិន្ទុដែលជគូបកថាបាទគាត់តាមតតតាមមួយទៀតសាវឌីកែងជួយឯងបានក្រន់ប្រហើយមុខអូយអ្នកទុលវាយឆ្វេងតតតាមហាក់ស្ដាំអោយ៉ាអាយយមួយក្លាប់សក់មួយតតបោកពីចំហៀងបោកឆ្វេងបានក្រន់អោយទួលចេះធ្វើស្ដាយទួលតនកំបីគ្រោះថ្នាក់បានក្រន់គាត់បុកចាក់ទៅខាងក្រោមសៅវឌីតាក់គល់ឆ្វេងបាទបានក្រន់ដៃសៀនគឺឆ្វេងនឹងហើយសៅវឌីថយបានក្រន់ចូលដដែលកែងបត់តាមតែត្រូវស្រាលរុញដាក់មកជង្គង់លោកអញ្ញាកណាចាប់បំបែកបន្តការប្រកួតទៀតលេងសោយបានទេតែលេងសោយល្មមល្មមបានក្រន់អាចវាយសឡប់គាត់តាមពីយើងសៅវឌីចូលបត់កែងតែបានក្រន់ជាអ្នកបត់កែងមកមុនរុញសាវឌីឯដុលតោបចោសាជាថ្មីតើបានមួយនាទីហើយក្នុងទឹកទី3គាត់ស្ដាំវាយឆ្វេងចូលអេមម្ដាយស្ដាំដោយតាមដៃអត់អីទេឲ្យតែយ៉ាងហ្នឹងមិនយូរទេព្រោះថាការប្រកួតអត់ទុកឲ្យថាបើមានព្រៀបវាយស្លាប់ស្លាប់ដើម្បីយកក្រេឌីតល្អបាទជួយញុករបស់ហាន់ក្រនហាន់ក្រនទៅឲ្យអាមេទៅឲ្យតែចូលអោបសិនចង្គង់ស្ដាំតែបបៃសឡប់គឺមានក្រេឌីតល្អមិនស្រួលស្រួលគឺគណៈពេលក្លាប់បន្ទុកស្មើគ្នាអាចគិតសឡប់អ่ะឆ្វេងទូបៃកែងឆ្វេងបត់បៃឆ្វេងមួយទៀតវ៉ាន់ក្រន់កែងឆ្វេងខាន់វ៉ាន់ក្រន់បាទសៅឌីបិទនឹងចង់គ្រោះថ្នាក់ខ្លួនឯងវ៉ាន់ក្រន់អាចចូលតតឆ្វេងសៅឌីទប់មករួចខ្លួនសិនវាយស្ដាំចូលកណ្ដាលតាមទ្រូងចូលអោកបោះជង្គង់មួយទៀតលោកអញ្ញាកណ្ដាលចាប់បំបែក1នាទីចុងក្រោយក្នុងទឹកទី3អ្នកឆ្វេងទុលបាទទុលវាយម្ដាយរហើយពោះមិនត្រូវទេចូលភាសាទៀតកែងឆ្វេងទួលបាត់ហើយបាទសៀនការលោកអញ្ញាកណ្ដាលរាប់មើលទៅសៅឌីក្រោបរួយអត់ត្រឹមទឹកទី3នេះកវីក្បាលឬក៏ទៅរួយបាទរៀងវល់អោទៅអត់រួយទេទៅអត់រួយទេវែងបាត់ហើយបាទឈរមិនទាន់បានទេលុតជង្គង់នៅឡើយបាទព្រោះតែមកកែងឆ្វេងវិញម្ដុំសៀតតការបាទផានក្រន់ពិតជាក្រន់បើមែនម៉ែឯងបាទចេះដាក់ឈ្មោះត្រូវអញ្ចឹងបើកឆាផានក្រន់បាន3បន្ទុះហើយវាយគេស្លាប់ទឹកទី3ទៀតបាទកត់ត្រាក្នុងមួយជីមួយបាត់បាទមិនទាន់ប្រកាសលទ្ធផលទេតើតែលោកអញ្ញាកដាគាត់ដើរប្រមូលបន្ទុកចប់បានគាត់ប្រកាសលទ្ធផលតាមក្រោយបាទដូច្នេះបង្គោលខៀវផាន់ក្រនផ្ដួលឲ្យនួនសាវឌីសន្លប់ក្នុងទឹកទី3បាទគូក្រោយបាទលៅចន្ទ្រាប៉ះខុនស៊ីចាន់ហើយទីកាកំពូលអ្នកប្រដាល់ស្រាបៀលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយុសសំអល់ខុនស៊ីចាន់សុកសវណ្ណផាន់ក្រាន់ឆៃមៀជ័យប៊ុនសង
នឿនសាវឌីឡៅចន្ទ្រាខ្សែផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូព្រឹត្តិការណ៍កំពូលអ្នកប្រដាល់ស្រាបៀលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសុំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រួនឆៃមៀជ័យប៊ុនសងនឿនសាវឌីឡៅចន្ទ្រាខ្សែផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូព្រឹត្តិការណ៍កំពូលអ្នកប្រដាល់ស្រាបៀលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសុំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រួនឆៃមៀជ័យប៊ុនសងនឿនសាវឌីឡៅចន្ទ្រាខ្សែផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូតើពិលរបស់បាននេះជាមួយថ្មដូរ៉ាសែលអាចភ្លឺបានយូរប៉ុណ្ណាបើប្រៀបនឹងពិលដែលប្រើថ្មធម្មតានោះថ្មធម្មតាបំភ្លឺបានតែ2ម៉ោងប៉ុណ្ណោះឯថ្មដូរ៉ាសែលបំភ្លឺបានដល់ទៅ16ម៉ោងដូរ៉ាសែលជាមួយដូរ៉ាឡុកថាមពលកាន់បានយូរគ្មានគូប្រៀបកងស៊ីហ្វាឆៃក្រវ៉ាកំពុងស្រាបៀលីអូនាំសំណាងក្នុងឱកាសបុណ្យចូលឆ្នាំចិនដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream បន្តខ្សែកោមីនិងរង្វាន់ធំជាច្រើនទៀតពីស្រាបៀលីអូគ្រាន់តែរកមើលក្រុមក្រវ៉ាកំពុងស្រាបៀលីអូលឿនឡើងទៅទិញស្រាបៀលីអូទាំងអស់គ្នាស្រាបៀលីអូក៏ភ្លាមអ្នកផ្លែតបើស្រវឹងសូមកំបើកបរព្រឹត្តិការកំពូលអ្នកប្រដាល់ស្រាបៀលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសុំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រួនឆៃមៀជ័យប៊ុនសងនឿនសាវឌីឡៅចន្ទ្រាខ្សែផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូបាទប្រិមត្តទស្សនិកជនជាទីមេត្រីបាទក្រោយពីបានទស្សនាការប្រកួតគុណដើមខ្សែក្រវ៉ាត់លីអូវគ្គសន្សំពិន្ទុបាទនឿនសាវឌីបានចាញ់ក្រោមថ្មីដៃរបស់កីឡាករផាន់ក្រនរួចមកបាទពេលនេះយើងធ្វើការប្រកួតជាបន្តទៀតបាទគឺឡៅចន្ទ្រាបាទនឹងត្រូវជួបប្រកួតជាមួយនឹងកីឡាករខុនស៊ីចាន់បាទចន្ទ្រាថ្ងៃនេះមានអ្នកកម្លាំងមានអ្នកផ្ដល់កម្លាំងចិត្តបាទមិនមែនជាអ្នកទស្សនាទេក៏ប៉ុន្តែជាបងប្រុសរបស់ខ្លួនតែម្ដងបាទគឺឡៅសេណានបាទប្រៀបដូចជាគ្រូបង្គោលអញ្ចឹងដែរអញ្ចឹងគឺគេមានទឹកចិត្តគ្រប់គ្រាន់សម្រាប់ធ្វើការប្រកួតក្នុងថ្ងៃនេះបាទក៏សូមជូនសមាជិកគូពិសេសទី2របស់ក្រុមហ៊ុនស្រាបៀលីអូដណ្ដើមខ្សែក្រវ៉ាត់60គីឡូក្រាមបង្គុលក្រហមឡៅចន្ទ្រាអាយុ18ឆ្នាំកម្ពស់1.69ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតចំនួន27ដងឈ្នះ26ដងចាញ់តែម្ដងទេធ្លាប់ផ្ដួលដៃគូតស៊ូឲ្យសន្លប់ចំនួន8ដង
មកពីក្លឹបប្រដាល់តបពិសេសឆាត់យង911ស្រុកកំណើតភូមិត្រពាំងពោឃុំភ្នំតូចស្រុកឧដុងខេត្តកំពង់ស្ពឺគ្រូបង្ហាត់លោកហងសឿនចំណែកបង្គោលខៀវខុនស៊ីច័ន្ទអាយុ24ឆ្នាំកម្ពស់ 1.63 ម៉ែត្រទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន63ដងឈ្នះ27ដងស្មើ3ដងចាញ់7ដងមកពីក្លឹបប្រដាល់កងពលធំអន្តរកម្មលេខ3ប្រាសាទព្រះវិហារគ្រូបង្ហាត់លោកឡាវវុធីបាទទស្សនាការប្រកួតបាទគូដណ្ដើមខ្សែក្រវ៉ាត់ជាបន្តទៀតបាទក៏ប៉ុន្តែស្ថិតនៅក្នុងវគ្គសន្សំពិន្ទុឡាវចន្ទ្រាប្រកួតជាមួយនឹងខុនស៊ីច័ន្ទទឹកទី1ដើមទឹកដំបូងគឺចលរគ្នាទៅមកតាក់ស្ដាំដល់ចន្ទ្រាស៊ីចាន់ដើរចូលមកវិញបាទចលរទៅមកទៅមកអត់តាន់ដាល់អត់តាន់វាយអត់តាន់ធែអត់តាន់តតស្ដាំម្ដាយតាក់ស្ដាំចូលទ្រូងតាក់ស្ដាំខែមួយទៀតស៊ីច័ន្ទបំរុងវាយកុំតែត្រូវច័ន្ទត្រីរងរួចក៏ដើរចូលស្ដាំម្ដាយបាទត្រូវចំមុខស៊ីច័ន្ទពេញពេញច័ន្ទត្រាព្យាយាមដើរចូលទៀតធាក់ឆ្វេងចូលទឹកទីមួយមិនឃើញខុនស៊ីច័ន្ទធ្វើការវាយបកទេអាចថាសន្សំកំហឹងតិចសិនចាំដល់ទឹកទី2ខឹងកាន់តែខ្លាំងបានវាយកាន់តែខ្លាំងតែម្ដងវាយមិនដែរតាត់ឆ្វេងថែមមួយទៀតបាទស្ដាំតាត់មកវិញធ្វើឲ្យច័ន្ទ្រាដួលបាទសម្រាប់ការប្រកួតនេះអ្នកឈ្នះទទួលបាន3ពិន្ទុអ្នកចាញ់អ្នកចាញ់បាទទទួលបាន1ពិន្ទុបាទសម្រាប់កីឡាករដែលអវត្តមានមិនមកធ្វើការប្រកួតគឺទទួលបាន0ពិន្ទុអ្នកស្ដាំចូលទ្រូងបាទដល់ចូលចាប់អោបគ្នាចន្ទ្រាដើរចូលវាយឆ្វេងចាប់ទឹកទី1ទីការកំពូលអ្នកប្រដាល់សាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសំអល់ខុនស៊ីច័ន្ទសុកសុវណ្ណផាន់ក្រွန်ឆៃមៀជ័យប៊ុនសងមានសាវឌីឡៅចន្ទ្រាតាមតលរៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាមៀលីអូបាទទឹកទី1បានកន្លងផុតទៅហើយបាទក្រោយពីអ្នកទាំង2បានពើប្រទះគ្នាអស់3នាទីបាទបើតាមព័ត៌មានពីលោកយេនម៉ៅបាទបានឲ្យដឹងថាកីឡាករទាំង2គឺធ្លាប់ប៉ះគ្នាម្ដងហើយនៅក្នុងការប្រកួតជើងឯកថ្នាក់ជាតិបាទគណៈកីឡាករឡាវចន្ទ្រាបាទប្រកួតឈ្នះបានមេដាយមាសរីឯខុនស៊ីច័ន្ទចាញ់បាទបានត្រឹមមេដាយប្រាក់អញ្ចឹងនេះគឺជាជំនួបគ្នាលើកទី2រវាងអ្នកទាំងពីរបាទសូមជម្រាបជូនផងដែរស្រាបេលីអូគុណភាពនិងរសជាតិកម្រិតមេដាយមាសដែលលោកអ្នកចង់ចែករំលែក
បាទចែករំលែកភាពរីករាយដល់អស្ចារ្យចែករំលែកស្រាបៀលីអូត្រូវមាត់ត្រូវចិត្តបាទហើយឡៅស៊ីណាតកំពុងតែយកកន្សែងបក់ឲ្យប្អូនប្រុសរបស់ខ្លួនបាទការប្រកួតចូលដល់ទឹកទី2ហើយបាទការជួបគ្នារវាងឡៅចន្ទ្រីហើយនិងខុនស៊ីចាន់ទឹកទី1បាទចលោទៀបស្ទងក៏ប៉ុន្តែវាយហេមធៈគឺចាំពេញពេញមុខដែរតែមើលចូលដល់ទឹកទី2នេះកម្រិតនៃការប្រកួតរបស់ទឹកទី2នឹងខ្លាចជាយ៉ាងណាបាទទស្សនាទាំងអស់គ្នាដូចតទៅអោបជាប់គងស្រាំចកងស្រាំចកងស្រាំចូលចាប់កាច់គ្នាទៅមកកាច់ទៅចាំបន្តទៀតលោកអេបថងចាប់បំបែកនឹង2មកកដាសៃវៀតដើម្បីបន្តការប្រកួតរបស់ខ្លួនចន្ទ្រារុលខ្លួនចូលរមុកវាយស្ដាំតកងឆ្វេងរបស់ស៊ីចាន់បាទស៊ីចាន់រៀងអត់កពុះបាទធៀបជាមួយនឹងចន្ទ្រាក៏ប៉ុន្តែមិនមែនថាកពុះហើយធៀបដាច់គ្នាណាស់ណានោះទេតាមមួយជើងរបស់ស៊ីចាន់ជកងចន្ទ្រាបាទជកងថែមទៀតជកងសងវិញជកងទៀតចូលចកែប្រកួតបន្តទ្វេមួយជើងរបស់ចន្ទ្រាចន្ទ្រាបាយចង់ផាច់ទឹកទី2នេះមួយជើងជាចន្ទរងជាប់ចាក់ឆ្វេងសងគុណបន្តទៀតចាក់បោកចាក់ឆ្វេងអាចគ្នាចោះឡើងចកងស្រាមចាប់បោកទៅសាច់ថ្មីម្ដងទៀតចកងស្រាមល្អមែនទែនបាទដួស៊ីចាន់បានតែប្លែកតែប្របស៊ីចាន់អាចយឺតឡើងមកវិញបន្តការពុះវាយស្ដាំគង់ឆ្វេងថែមបាទចាប់អោបកក្រៅរិញអញ្ញាកណ្ដាលសម្បូរនឹងពីមកកណ្ដាលសៃវៀនប្រកួតបន្តទៀតចន្ទ្រាអូសជើងដើរចូលវាយឆ្វេងចន្ទ្រាទៀតវាយឆ្វេងថែមស្ដាំក្រៀកកចង្គង់ឆ្វេងហើយស៊ីចន្ទចង្គង់ស្ដាំសងវិញចាប់រុះចាប់ទឹកទី2ទីការកំពូលអ្នកប្រដាល់សាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសុំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រွန်ឆៃមៀជ័យប៊ុនសងលឿនសាវឌីឡៅចន្ទ្រាតាមតលរៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូកងស៊ីហ្វាឆាយក្រវើកំពុងស្រាបៀលីអូនាំសំណាងក្នុងឱកាសបុណ្យចូលឆ្នាំចិនដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូ Honda Dream បន្តខ្សែកោមីនិងរង្វាន់ធំជាច្រើនទៀតពីស្រាបៀលីអូរន់តែរកមើលក្រុមក្រវើកំពុងស្រាបៀលីអូលឿនឡើងទៅទិញស្រាបៀលីអូទាំងអស់គ្នាស្រាបៀលីអូបោះភ្លាមឆ្នះផ្លែតបើស្រវឹងសូមកំបើកបោបាទប្រិមមជាទីមេត្រីបាទលោកអ្នកកំពុងទស្សនាការប្រកួតកីឡាប្រដាល់ដែលឧបត្ថម្ភឡើងដោយលីអូបាទហើយអ្នកទាំងអស់គ្នានេះក៏ធ្វើការប្រកួតដើម្បីដណ្ដើមខ្សែក្រវ៉ាត់លីអូចំនួនទី4នេះផងដែរពីទឹកបានកន្លងផុតទៅហើយ
บักน้องจมนุบนี่ระเวียงลายจันทรีให้นางคอนสีจันบักเป็นนิตักตีใบกระโจมมาดอลเป็นมาดองบักกระส้มอินเชิญทุศนาต่างออกนี้โดยต่อเติมជើងឆ្វេងរបស់ចន្ទ្រាដល់ចូលចាប់អោបគង់ឆ្វេងគង់ឆ្វេងគង់ស្ដាំថែមទៀតលោកអញ្ញាក្ដាច់ធ្វើការចាំបំបែកវាយឆ្វេងសើចស្ដាំរបស់ចន្ទ្រាស៊ីច័ន្ទបំរុងវាយសោះមកវិញក៏តែត្រូវចន្ទ្រាបាទវាយគាត់មកជើងឆ្វេងរងជួររងដៃស្ដាំថែមឆ្វេងចាប់បោកដួលប្រគល់បន្តទៀតហើយស្ដាំឆ្វេងស្ដាំឆ្វេងចង្គង់ស្ដាំថែមចង្គង់ស្ដាំថែមចង្គង់ថែមគាត់ឆ្វេងម្ជើងគាត់ឆ្វេងថែមមួយទៀតវាយស្ដាំគាត់ឆ្វេងចិច្ចតាន់ចង្គង់ឆ្វេងស្ដាំចាប់បោកអត់ដួលម្ជើងបងរំតាមម្ជើងតែមួយទៀតវាយឆ្វេងមិនដែរល្អមែនតើបាទពងតាមពីចាន់ព្រាលោកអញ្ញាក្តារធ្វើការចំបែកគាត់បន្តវាយស្ដាំម្ដាយអុកចកុងចាក់ស្ដាំបោះស្ដាំសងវិញបោះស្ដាំតាមទៀតបោះស្ដាំមួយទៀតកិច្ចផុតកូនទីចាន់ដើរចូលអុកចកុងសងវិញកែងរុះកែងសងលោកអញ្ញាក្ដារចាំបំបែកចាប់ទឹកទី3បាទកុងស៊ីហ្វាឆាយក្រវើកំពុងត្រាប៊ីលីអូនាំសំណាងក្នុងឱកាសបុណ្យចូលឆ្នាំចិនដឹងទេអ្នកអាចខ្លាចជាម្ចាស់ម៉ូតូហុងដាធីមបន្តខ្សែកោមីនិងរង្វាន់ធំជាច្រើនទៀតពីត្រាប៊ីលីអូរន្តែរមើលក្រុមក្រវល់កំពុងត្រាប៊ីលីអូលីឡាងទៅទិញត្រាប៊ីលីអូទាំងអស់គ្នាត្រាប៊ីលីអូក៏ភ្លាមអ្នកផ្លែតបើស្រវឹងសូមកំបើកបងព្រឹត្តិការកំពូលអ្នកប្រដាល់ត្រាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយុសសំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រွန်ឆៃមៀជ័យប៊ុនសងនឿនសាវឌីឡៅចន្ទ្រាសាយផ្ទាល់រៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាមៀលីអូបាក់ក្រៅកាលាកងពីកំពុងធៀមធ្វើការប្រគល់ជំទាន់ទៀតក្នុងទឹកទី4ហើយក៏ចការជប់នេះផងដែររវាងកាលាកងឡៅចន្ទ្រានិងខុនស៊ីចាន់តែបន្ទាប់ពីមួយគូទៅបានកន្លងផុតទៅហើយគឺនឿនសាវឌីចាញ់ពិន្ទុដោយកីឡាករផាន់ក្រွန់បាទកម្មវិធីនេះផងដែរបាទក៏ទទួលការឧបត្ថម្ភពីស្រាបៀលីអូគុណភាពនិងរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចង់ចែករំលែកចែករំលែកភាពរីករាយដល់អាចារ្យចែករំលែកស្រាបៀលីអូត្រូវមាត់ត្រូវចិត្តទស្សនាការប្រកួតបន្តទៀត
ដៃគូប្រកួតរវាងឡាវចន្ទ្រានិងខំស៊ីចានបាទចូលដល់ទឹកទី4នេះហាក់ដូចជាមានបំណងចង់វាយផ្ដាច់កីឡាករខុនស៊ីចាន់កំដៃស៊ីចាន់ក៏គេថែរក្សាបំណងនៃគោលជំហររបស់គេបានដែរគឺមិនដួលមុនទឹកទី5ចេញដាច់ខាតបាទចាប់បោកក៏ប៉ុន្តែអ្នកទាំង2នាក់ពីចេញមកខាងក្រៅតទៀតជាប់ចូលយកការសម្ពន្ធពីមករាសៃមានពួកនេះបន្តទៀតចន្ទ្រាដើរចូលជិតខុនស៊ីច័ន្ទចាប់វីបាទចាប់កញ្ញិចចាប់កញ្ញិចត្រឹមស្មាក៏តែមិនអាចធ្វើអីកីឡាករចន្ទ្រាបានទេចន្ទ្រាចាប់អោវិញក៏វីវិញម្ដងកងស្រាមចកងស្រាមលោកអញ្ញាកដាចាប់បំបែកបាទអង្គុយបន្តវិញមកជើងវាយឆ្វេងថែមស្រាមកងស្រាមថែមមួយទៀតជាយើងកាច់ភាសាទៀតមកជើងស្រាមទៀតគង់ឆ្វេងវិញម្ដងគង់ឆ្វេងមកជើងចូលចាប់អោបគង់បាឡង់ជីព្រឺហ្នឹងបកកាកបង្គោលក្រហមតោកាពួតទៀតចាន់ទៀតឲ្យចូលធាក់ស្ដាំស្ដាំឆ្វេងវាយសងវិញដល់ស៊ីចាន់ដាក់មកជើងកាច់ថែមទៀតកងឆ្វេងបាទចាប់ទឹកទី4តាមទស្សនាទឹកទី5ដែលទឹកដាច់ព្រាត់ទីកាកំពូលអ្នកប្រដាល់សាប៊ីលីអូដ៏អស្ចារ្យបានត្រឡប់មកវិញហើយកំពូលអ្នកប្រដាល់ទាំង8រូបនឹងប្រយុទ្ធគ្នាដើម្បីដណ្ដើមជើងឯកយូសំអល់ខុនស៊ីចាន់សុកសុវណ្ណផាន់ក្រន់ឆៃមៀសជ័យប៊ុនសងនឿនសាវឌីឡាំងចន្ទ្រាសាយតលរៀងរាល់ថ្ងៃសៅរ៍ពីម៉ោង1ដល់ម៉ោង2រសៀលលើកញ្ចក់ទូរទស្សន៍ CTN កំពូលអ្នកប្រដាល់ស្រាបៀលីអូត្រឹមហើយនៅចំពោះខ្ញុំការប្រណាំងមិនសូវមានបញ្ហាដោយបញ្ហាធូលីនិងបាក់តេរីទេវាជាមូលហេតុមួយដែលបង្កឲ្យកើតមុនថ្មីនេះវាវាយអេនេឲ្យខនត្រូហ្វូមសម្អាតបានជ្រៅជួយកាត់បន្ថយបាក់តេរីបានកាន់តែប្រសើរស្បែកមើលទៅភ្លឺថ្លាមានបញ្ហាមុននិងបញ្ហាស្បែកទាំង10យ៉ាងចាប់ផ្ដើមក៏ជាតាក់ទាញមែនខ្ញុំទៅផងបានទេនេះវាវាយអេនេឲ្យខនត្រូហ្វូម It starts with youអាប្រិមទូទស្សនិកជនជាទីមេត្រីបកាប្រកួតក៏ដល់បាទចូលដល់ទឹកទី5ផងដែរគណៈកីឡាករទាំងពីរបាទកំពុងត្រៀមធ្វើការប្រកួតបាទកាពីទទួលបានលម្អលមានមកដូចជាការប្រាប់បច្ចេកទេសបាទពីដៃគូរៀងខ្លួនហើយកីឡាករទាំងពីរកំពុងត្រៀមខ្លួនជាប្រកួតជាបន្តទៀតទឹកទី5ដែលទឹកដាច់ព្រាត់រវាងឡាវចន្ទ្រាហើយនិងខុនស៊ីចាន់វិញមកជើងចតស្ដាំវាយស្ដាំសងទៅវិញវិញថែមស្ដាំរបស់ចន្ទ្រា
លោកអញ្ញាកដាចាំបំបែកអោបវាជាប់ផ្សារទៀតរួចក៏ប្រឡែងគ្នាទៅវិញគូទៅបន្តអោកវិញចូលតាមមានអ្នកដួលតាមអោមសាទៀតជង្គង់ឆ្វេងជង្គង់ស្ដាំរបស់កីឡាករបង្គោលក្រហមចន្ទ្រាប្រកួតបន្តចន្ទ្រាកកំដើរចូលបោះស្ដាំទៅលើស៊ីចាន់អបកមកតាំងមកតាំងដៃអុកជង្គង់គ្នាទៅវិញទៅមកលោកអញ្ញាកដាចាំបបែកបាទសំប៉ះដៃគ្នាមួយសិនការពួតក្នុងទឹកទី5នៅសល់1នាទីទៀតបាត់មកជើងស្ដាំរបស់ចន្ទ្រាទៅលើស៊ីណាតចូលមកទាត់ស្ដាំមកជើងវាយឆ្វេងម្ដាយចូលមកទៀតជង្គង់ឆ្វេងអុកថែមជង្គង់ស្ដាំវិញម្ដងចាប់ជើងកុំជាប់ទៅសល់ជង្គង់មកប្រលាក់គ្នាទៅវិញទៅមកប៉ុន្តែជង្គង់របស់កីឡាករមកគោខៀវហាក់ដូចជាមិនសូវប្រើប្រហែលទេបាទផាជាຕົកកលាំងដើរទៅផ្ទះងើបឡើងមកវិញចាប់ទឹកទី5ល្មមការប្រកួតសន្សំពិន្ទុនិងការប្រកួតដើមខ្សែក្រវ៉ាត់គឺមិនមានការស្មើទេបាទមានតែការឈ្នះឯកឆន្ទបាទគឺកីឡាករឡៅចន្ទ្រាឈ្នះកីឡាករខុនស៊ីចាន់ដែលបន្ទុបាទពីគូកន្លងផុតទៅបាទបន្ទុបិជាគូទី1បានសន្លប់នៅក្នុងទឹកទី3ក៏ប៉ុន្តែបាទបានតាក់ទាញចំណាប់អារម្មណ៍របស់ប្រិយមិត្តយ៉ាងច្រើនកកផងដែរបាទសម្រាប់ធ្វើការប្រកួតនៅថ្ងៃនេះបាទឯគូទី2គឺឡៅចន្ទ្រាអំបាញ់មិញមកអាចយកចាស់ទៅលើកីឡាករខុនស៊ីចាន់បាទអញ្ចឹងផាន់ក្រាន់បាន3ពិន្ទុឡៅចន្ទ្រាក៏ទទួលបាន3ពិន្ទុក្នុងការប្រកួតបាល់ចាបាទសប្តាហ៍ក្រោយយើងនឹងមានសល់បាទសល់កីឡាករទាំង4រូបផ្សេងទៀតបាទនឹងត្រូវធ្វើការដណ្ដើមពិន្ទុគ្នាផងដែរបាទមានដូចជាយូស្មាល់ជាដើមផងដែរបាទពីកម្មវិធីផ្សាយបន្តបាននឹងការប្រកួតកីឡាប្រដាល់បាទឧបត្ថម្ភដោយលីអូរ៉ូប្រីក៏ដល់ទីបញ្ចប់ផងដែរបាទសូមអរគុណដល់ស្រាបៀលីអូបាទគុណភាពនិងរសជាតិកម្រិតមេដៃមាសដែលលោកអ្នកចង់ចែករំលែកបាទចែករំលែកភាពវិធាយដល់អស្ចារ្យចែករំលែកស្រាបៀលីអូត្រូវមាត់ត្រូវចិត្តបាទសម្រាប់ពេលនេះខ្ញុំបាទថោងប្រសើរជាមួយនឹងលោកយេនម៉ៅសូមអរគុណសូមជម្រាបលា